ចេះជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំមកបង្ហាញពីរបៀបធ្វើយ៉ាអ៊ូចាសសូមតាមដានទស្សនាវីដេអូទាំងអស់គ្នាចាគ្រឿងផ្សំដែលខ្ញុំត្រូវធ្វើហ្នឹងមានទឹកដោះគោស្រស់យ៉ាអ៊ូរសជាតិដើមហើយនឹងទឹកដោះគោខាប់ចាឥឡូវនេះយើងចាក់ទឹកដោះគោចាទឹកដោះគោស្រស់ចូលចាំដោះគោស្រស់នេះខ្ញុំប្រើកំប៉ុងដែលមានចំណុះ830 មីលីលីត្រខ្ញុំបើកភ្លើងទៅហើយយើងកូរវាពុះភ្លើងដាក់ភ្លើងកុំឲ្យភ្លើងខ្លាំងពេកប្រយ័ត្នទឹកដោះគោនេះវាឡើងខ្លាំងអញ្ចឹងយើងត្រូវកូរវាហើយដាក់ភ្លើងតិចៗបានហើយកូរវាក្តៅកុំឲ្យវាពុះដូចទឹកណាគាត់ទៅកូរវារយៈពេល5នាទីចាបងប្អូនឥឡូវនេះយកគ្រប់5នាទីនឹងខ្ញុំនឹងបិទភ្លើងចាចំពោះពពុះគឺយើងដួសវាចេញណាចេញហើយយើងទុកវាឲ្យក្តៅអ៊ុនហ្នឹងហើយដួសពពុះវាចេញអស់ហើយចាបងប្អូនទឹកដោះគោដែលយើងទុកឲ្យវាមានកម្ដៅក្តៅអ៊ុនៗយើងគ្រាន់តែលុកដៃចូលអញ្ចឹងទៅគឺអត់សូវក្តៅទេវាអ៊ុនល្មមនឹងយកដៃយើងរកទៅយើងដឹងហើយចាំបន្តមកនេះខ្ញុំចាក់ទឹកដោះគោខាប់ទៅបងប្អូនចានេះខ្ញុំដាក់តែ2វែកសម្លណាចាគឺ2វែកសម្ល2វែកធំចាចំពោះផ្អែមទៅផ្អែមនេះវាអាស្រ័យទៅលើការចូលចិត្តរបស់បងប្អូនណានេះមិនទឹកដោះគោសំទោសគឺអាយ៉ាអ៊ូរសជាតិដើមចូលមកកំប៉ុងហ្នឹងទៅហើយយើងកូរវាបងនេះយើងកូរវារលាយហើយពេលកូរនេះវាអាចនឹងឡើងពពុះអញ្ចឹងយើងដួសពពុះនឹងចេញដើម្បីឲ្យសាច់យ៉ាអ៊ូយើងហ្នឹងវាម៉ត់ល្អមកវាប្រហោងណាកែវចាកែវសម្រាប់ដាក់យ៉ាអ៊ូហ្នឹងដួសវាចាបងប្អូននេះខ្ញុំច្រកដាក់ប្រអប់ចារៀបរយហើយឥឡូវនេះនឹងខ្ញុំនឹងយកវាទៅផ្អាប់តែយកវាទៅផ្ងំចាទៅផ្ងំជាមួយនឹងទឹកក្តៅអ៊ុននៅក្នុងធុងទឹកកកចាបងប្អូនឥឡូវយើងត្រៀមធុងទឹកកកមួយមកហើយយើងដាក់កំប៉ុងយ៉ាអ៊ូដែលយើងធ្វើហើយហ្នឹងតម្រៀបវាចូលទៅក្នុងហ្នឹងណាយើងយកទឹកក្តៅអ៊ុននេះចាក់វាចូលចាយើងចាក់ត្រឹមតែពាក់កណ្ដាលកំប៉ុងកែវដែលយើងដាក់យ៉ាអ៊ូហ្នឹងហើយដាក់ប៉ុណ្ណឹងហើយយើងកុំឲ្យបើកវាមើលណាយើងផ្ងំវាទុករយៈពេល10ទៅ12ម៉ោងហើយកុំឲ្យអង្គើវាណាយើងបិទកម្របទៅចាំ12ម៉ោងក្រោយមកយើងបើកមើលវានេះសាច់ក្នុងវាចាំមើលដួសមកហ្នឹងហើយវាខាប់អញ្ចឹងណាបងប្អូនទៅយ៉ាអ៊ូយើងហ្នឹងវាឆ្ងាញ់ណាអានេះយើងអាចយកទៅក្លាសេក្នុងទូទឹកកកឲ្យត្រជាក់សិនចានេះសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនជួយ Subscribe ផងណាដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀត